ដៅគ្នាយើងថ្ងៃនេះសាប់ដូរបរិយាកាសជីឡានក្រុងទៅផ្ទះម្ដងទៅមើលចង់ដឹងថាផ្លៃអារម្មណ៍យ៉ាងណាទៅណោមែនហើយមែនហើយគ្នាក៏ចង់ជីដែរសម្លាញ់អោះនោះឡានក្រុងមកដល់ហើយពួកយើងពួកយើងតតតឡានជីឡានក្រុងទៅប៉ះព្រេងឡានក្រុងមកដល់ហើយប្រញាប់ឡើងទៅសម្លាញ់នេះយើងឡើងឡានទៅឡានក្រុងចេញដំណើរឥឡូវហើយព្រីងនិងមិត្តភ័ក្ដិរបស់គេក៏ប្រញាប់ឡើងឡានក្រុងអង្គុយកន្លែងនេះសិនណែព្រីងមកទេក្រោយពោស័តពួកឯងមកអង្គុយចិត្តគ្នាមកនៅត្រង់នេះអូខេអូខេស្វាយគូលែនមកអង្គុយចិត្តគ្នាមកអរគុណឡានក្រុងក៏ចេញដំណើរទៅខ្ញុំមិនដែលជិះឡានក្រុងពីមុនមកទេនេះជាលើកដំបូងហើយខ្ញុំដូចជារំភើបដល់ហើយនេះមែនហើយស្វាយនេះក៏ជាលើកទី1របស់គ្នាដែរគិតគិតទៅបានជិះឡានក្រុងសប្បាយរីករាយម្យ៉ាងដែរតាបានគយគន់ទេសភាពតាមដងផ្លូវហើយបានមើលគេមើលឯងថែមទៀតផងប៉ិតមែនហើយហាឈីមកទេឯងកណ្ដាស់ខ្លាំងម្ល៉េះមិនក៏មិនយកដៃខ្ទប់មាត់ខ្ទប់ច្រមុះផងនៅលើឡានក្រុងនេះមានអ្នកដំណើរច្រើនណាស់ប្រយ័ត្នប៉ះពាល់ដល់គេហើយឯងយ៉ាងម៉េចខ្ញុំគ្រាន់តែកណ្ដាស់បន្តិចសោះមិនបានដែរហ៎រឿងក្អកកណ្ដាស់វាជារឿងធម្មតាទៅហើយបើវាត្រូវកណ្ដាស់ទៅហើយឲ្យខ្ញុំទប់យ៉ាងម៉េចបានទេមកទេរឿងក្អករឿងកណ្ដាស់នេះយើងហាមខត់មិនបានមែនប៉ុន្តែយើងក៏ត្រូវមានសុជីវធម៌ចំពោះអ្នកនៅជុំវិញខ្លួនយើងផងដែរនៅពេលក្អកឬកណ្ដាស់ឯងក៏បើយកកែងដៃឬក៏កណាត់ស្អាតខ្ទប់មាត់ខ្ទប់ច្រមុះដើម្បីកុំឲ្យប៉ះពាល់ឬរំខានដល់អ្នកដទៃណាសម្លាញ់អើអើអើគ្នាដឹងហើយខ្ញុំលើហើយលើក្រៅចាំខ្ញុំខ្ទប់មាត់ខ្ទប់ច្រមុះឲ្យចិត្តតែម្ដងឡានក្រុងឈប់នៅចំណតបន្ទាប់ពេលនោះក៏មានយាយចាស់ម្នាក់ឡើងមកព្រីងឃើញដូច្នោះក៏ប្រញាប់ទៅជួយគ្រាយាយចាស់រកកន្លែងអង្គុយលោកយាយលោកយាយដល់ស្រួលណាស់លោកយាយប្រយ័ត្នផងចាអរគុណហើយចៅចាំខ្ញុំរកកន្លែងជូនលោកយាយអង្គុយចាំបន្តិចណាស់លោកយាយអូកៅអីគេអង្គុយពេញអស់ទៅហើយអឺចេះចោះលោកយាយជួយមកអង្គុយនៅកន្លែងរបស់ខ្ញុំចោះអេធ្វើអញ្ចឹងមិនកើតទៅហើយចោះចៅបានកន្លែងណាអង្គុយទៅចៅមិនអីទេលោកយាយខ្ញុំអាចឈរបានតែបន្តិចទៀតដល់ចំណតដែលខ្ញុំត្រូវចោះហើយលោកយាយអញ្ជើញអង្គុយចោះអញ្ចឹងអើយចៅព្រីងនេះពិតជាល្អមែនអរគុណហើយណាចៅបាទមិនអីទេលោកយាយឡានក្រុងក៏បន្តដំណើរទៅមុខទៀតមួយសន្ទុះក្រោយមកឡានក្រុងក៏បានមកដល់ចំណតដែលព្រីងនិងមិត្តភ័ក្ដិរបស់គេត្រូវចោះដល់ចំណតហើយតោះគ្នាយើងប្រញាប់ចោះភ្លាមទៅឲ្យឆាប់ឡើងលោកយាយខ្ញុំដល់ចំណតត្រូវចោះហើយខ្ញុំសូមលាសិនហើយណាលោកយាយចាចៅយាយអរគុណហើយណាចៅសូមឲ្យចៅបានសុខចម្រើនបាទអរគុណលោកយាយព្រីងនិងមិត្តភ័ក្ដិរបស់គេក៏ចុះពីលើឡានក្រុងឡានក្រុងក៏បន្តដំណើរទៅមុខទៀតព្រីងខ្ញុំសួរឯងបន្តិចមើលប៉ុននេះហេតុអីក៏ឯងសុខចិត្តឲ្យកៅអីរបស់ឯងទៅលោកយាយនោះអង្គុយព្រោះថាយើងជាមនុស្សធ្វើជាមនុស្សត្រូវមានសុជីវធម៌ចំពោះអ្នកដទៃជាពិសេសចាស់ជរាកំឡុងខ្សោយដូចជាលោកយាយយើងត្រូវចេះគោរពអោនលំទោននិងជួយសម្រាលទុក្ខធុរៈគាត់តាមដែលយើងអាចធ្វើទៅបាន
មេរៀនសុជីវធម៌មួយនេះអ្នកគ្រូរំចង់ទៅតែបង្រៀនពួកយើងនោះអីគ្នាយើងនៅចាំបានទេត្រូវហើយគ្នាចាំបានហើយសំឡាញ់មកទេឯងក៏បីរៀនសូត្រយកគំរូល្អតាមព្រិញទៅយើងត្រូវចេះគោរពអោនលំទោនចំពោះចាស់ទុំមិនថានៅទីណាក៏ដោយត្រូវមានសុជីវធម៌ជាពិសេសនៅទីសាធារណៈនៅពេលដែលក្អកឬកណ្ដាស់មិនត្រូវបង្កការរំខានដល់អ្នកដទៃទេខ្ញុំដឹងហើយអរគុណហើយព្រិញអរគុណហើយស្វាយដែលបានណែនាំខ្ញុំនឹងយកមេរៀនដ៏ល្អមួយនេះទៅអនុវត្តក្នុងជីវិតអញ្ចឹងខ្ញុំសូមលាគ្រប់គ្នាទៅផ្ទះហើយណាអូខេតោះពួកយើងបំបែកផ្លូវគ្នាទៅផ្ទះវិញទៅលាហើយសំឡាញ់មិនថានៅទីណាក៏ដោយត្រូវមានសីលធម៌សុជីវធម៌ចំពោះអ្នកនៅជុំវិញខ្លួនសីលធម៌សុជីវធម៌នាំមកនូវសេចក្តីថ្លៃថ្នូរសូមរងចាំទស្សនាវគ្គបន្តរូបតាទីឆ្ងាញ់កាន់តែញ៉ាំកាន់តែជាប់ចិត្ត